ូលនានានិងបងប្អូនជាតិបងប្អូនជាទីគោរពនិងជាទីមេត្រីគណៈនេះខ្ញុំបាទសូមសេចក្តីអនុញ្ញាតដើម្បីធ្វើការឧទ្ទិសនាមកីឡាករនៃព្រះរាជាណាចក្រកម្ពុជាបច្ចុប្បន្នមានវ័យ23ឆ្នាំស្រុកកំណើតនៅខេត្តកណ្ដាលកម្ពស់1.64ម៉ែត្រទម្ងន់56 គីឡូក្រាមត្រូវប្រកួតនៅលើសៃវៀនចំនួន97 ដងឈ្នះ87 ដងចាញ់9 ដងស្មើ1 ដងព្រោះគូប្រកួតឲ្យសន្លប់និងបោះបង់ចោលការប្រកួតចំនួន29 ដងគ្រូបង្ហាត់កលោកអាចសំរិទ្ធថ្លែងមកគុំគ្រូតាមរបៀបប្រលាក់គាត់សីមាលោកស្រីនិងកញ្ញាសូមណែនាំឲ្យស្គាល់ជើងរន្ទះព្រះមិនរើសមុខម្ចាស់ខ្សែក្រវ៉ាត់សមរភូមិអ្នកប្រយុទ្ធភីនន់កណ្ដាប់ដៃមិនមេត្តាកែងឆាប់យកសង្ខាបាទមកទេមករីឯកីឡាករស្លៀកខោពណ៌សជនជាតិប្រេស៊ីលមានអាយុ30ឆ្នាំមកពីទីក្រុងសាវផូឡូមានបទពិសោធន៍ប្រកួតចំនួន21ដងឈ្នះ15ដងចាញ់5ដងស្មើម្ដងកីឡាករដែលមានកម្ពស់1.72ម៉ែត្រនេះមានឈ្មោះថាJonathan Silva បាទលោកមហាកីឡាករទាំងពីររូបនេះប្រវត្តិនៃការប្រកួតកីឡាករព្រះរាជាណាចក្រកម្ពុជាយើងមានបទពិសោធន៍ច្រើនជាងបាទហើយគេហៅថាកណ្ដាប់ដៃនិងកែងឆាប់យកសង្ខាបាទឆាប់បានភ្លាមប្រសិនបើគេឲ្យឆាប់បាទនិយាយទៅពេជ្រមកទេខ្មាំងនេះអ្នកស្នេហាវិស័យកីឡាគុនខ្មែររបស់យើងច្រើនតែនិយមហៅថាកីឡាករដែលមានគ្រប់ក្បាច់ពូកែគ្រប់ក្បាច់បាទទាំងដៃទាំងជើងទាំងកែងទាំងជង្គង់មួយកំ ple បាទបាទនិយាយទៅប៉ាសេតហ្មងបាទមកសេតហ្មងហើយមកទេខ្មាំងនេះគឺជាម្ចាស់មេដាយមាសកីឡាជាតិឆ្នាំ2016បាទនិងជាម្ចាស់ខ្សែក្រវ៉ាត់សមរភូមិអ្នកប្រយុទ្ធភេសជ្ជៈគោជលរបស់ PNN ក្នុងឆ្នាំ2017នេះនិងជាពិសេសគឺជាម្ចាស់មេដាយសំរិទ្ធវិញ្ញាសាប្រដាល់សកលក្នុងប្រភេទទម្ងន់56គីឡូក្រាមនៅក្នុងព្រឹត្តិការណ៍ SEA Games 2017នៅប្រទេសម៉ាឡេស៊ីបាទហើយសូមជម្រាបជូនថាការប្រកួតខ្មែរ Thai Fight ដែលរៀបចំដោយសមាគមមិត្តភាពកម្ពុជាថៃនិងសមាគមថៃកម្ពុជានោះយើងឃើញថាលក្ខន្តិកៈនៃកតិកានៃការប្រកួតអនុលោមទៅការប្រកួតនេះគឺចំនួន3ទឹកទេបាទប៉ុន្តែចៅក្រមរបស់យើងមានចំនួន5រូបដោយឡែកសម្រាប់គូប្រទេសថៃ3ទឹកដូចគ្នាប៉ុន្តែចៅក្រមរបស់គាត់មានចំនួនតែ3ទេក្នុងនោះគេដាក់ចូលចៅក្រមកម្ពុជាពីកម្ពុជាមួយរូបចៅក្រមប្រទេសថៃ2រូបហើយអញ្ញាកណ្ដាលកាត់ក្តីរបស់ថៃគឺអញ្ញាកណ្ដាលនៃព្រះរាជាណាចក្រកម្ពុជាយើងបាទបាទជារួមគឺកីឡាករកម្ពុជាប្រកួតតាមច្បាប់របស់សហព័ន្ធកីឡាគុនខ្មែរក៏ប៉ុន្តែប្រកួត3ទឹកដែរដោយឡែកកីឡាករថៃនឹងប្រកួតតាមបែបថៃប៉ុន្តែអញ្ញាកណ្ដាលទាំង8រូបគឺទី1ជាជនជាតិខ្មែរហើយជាស្នាទឹកទី1ហើយមានរង្វាន់អីនិយាយហើយទៅព្រោះពីតែប្រសិនបើកីឡាករពេជ្រមកទេខ្មាំងដួលដៃគូឲ្យសន្លប់នៅក្នុងទឹកទី1នាទីទី1នៅទទួលបានប្រាក់រង្វាន់10,000 បាតស្មើនឹង $1,500 ពីក្រុមហ៊ុនបាល់កូអេវេហើយមួយទៀតក្នុងទឹកទី1ដូចគ្នាប៉ុន្តែមិនកម្រិតនីតិទេបើមកទេខ្មាំងដួលដៃគូឲ្យសន្លប់ទទួលបានប្រាក់រង្វាន់$1,000បន្ថែមទៀតពីក្រុមហ៊ុនគូជុលបាទទស្សនាការប្រកួតអីអើយឆ្វេងចូលដល់ឋានតាក់ឆ្វេងដល់ចូលដល់ស្ដាំខៅស្ដាំចូលទៀតទាត់ឆ្វេងមកជ
ើជារបស់ពេជ្រមន្តេខ្មាំងខៅស្អាតមន្តេខ្មាំងចូលគុំរជាពេញអូយបដៃទៅម្ល៉េះមកបដៃកណ្ដាលដៃមួយនេះពិតជាគ្មានមេតាមែនអូយធ្វើឲ្យបណ្ដាខាងស៊ីលវ៉ាសួរថាឯណាទៅអឺម៉ៃខាត្រី7អាឡាទីឡាទីនៅប្រេស៊ីលបាទព្រោះតោះកាប់គួរអាអធិស្ស្រ័យផងនិយាយលេងទេណាបាទឆ្វេងលោកហៅខាងដៃចិត្តចោលវ៉ា2 5 4 5 6យើងបាញ់មិន7ហាចាំពីកែមកទេខ្មាំង9អត់ដល់មួយនាទីទេបាទអត់ដល់មួយនាទីទេបាទដូច្នេះប្រាក់រង្វាន់បានមកហើយបន្ថែមពីលើតម្លៃខ្លួនដល់ខ្ពស់របស់ពេញមកទេខ្មាំងនៅក្នុងការប្រកួតខ្មែរថៃហ្វៃនៅថ្ងៃនេះបាទអ្នកសំណារូបភាពជារៀងម្ដងទៀតកន្លែងដែលម្ចាស់ខ្សែក្រវ៉ាត់សមរភូមិអ្នកប្រយុទ្ធភេសជ្ជៈកូជុលរបស់ភីណិនបដួលជូននៅឋានស៊ីលវ៉ារបស់ប្រេស៊ីលបាទដំងឡាយមួយដៃឆ្វេងកន្លែងនេះបាទធ្វើឲ្យជូននៅឋានស៊ីលវ៉ាដួលខ្ពស់ហើយក៏កែងមួយទៀតកែងតាមចុងក្រោយធ្វើឲ្យជូននៅឋានស៊ីលវ៉ាងើបលែងរួចតែម្ដងបាទគឺថាបដោដៃជាមួយនឹងម្ទេសខ្មាំងអត់ដឹងថាម្ទេសហលទេលោកមង្ហាបាទមានដឹងម្ទេសហលទេបាទយ៉ាងណាក៏មានមោទនភាពមួយកីឡាករព្រះរាជាណាចក្រកម្ពុជាសូមឲ្យបងប្អូននៅវិមានបុកលាឋានជាតិគោអស្ចារ្យខ្លាំងទាំងអស់គ្នាពីព្រោះនេះគឺជាមោទនភាពរបស់ពេជ្រម្ទេសខ្មាំងហើយជាអ្នកបំបែកអេតកតកម្មលើកដំបូងគេដែរបាទ The winner is Cambodia គេអត់ទេដល់លួរ៉េទេគេអត់មានដាក់ខៀវក្រហមទេគេដាក់ Cambodiaបាទនៅនេះយើងកំពុងរងចាំនៅក្តារបន្ទុកជាផ្លូវការពីចៅក្រមនិងគណៈកម្មការរបស់យើងបាទយ៉ាងណាក៏បងគុលក្រហមកលកតនិងសាក់និនក៏ជាស៊ីរ៉េសអេវរីមេសដល់ជាហេទឹកទី1បាទសូមអបអរសាទរដល់គណៈកម្មការកម្ពុជាហេប្រទេសមកយល់ហើយណាបាទឥឡូវនេះយើងមានការប្រគល់ជូននៅរង្វាន់ទឹកប្រាក់$1,000សហរដ្ឋអាមេរិកពីក្រុមហ៊ុនភេសជ្ជៈកូជុលដល់ពេញទឹកខ្មាំងដែលផ្ដួលដៃគូប្រគល់ប្រវត្តិឲ្យសន្លប់ក្រុមទឹកទី1តែអត់ដឹងថាបាទអត់ដឹងថាមិញគ្រប់មួយនាទីអត់ទេបើគ្រប់មិនទាន់បានមួយនាទីទេនោះនឹងមានទឹកប្រាក់ខែពីបាងកកអេអាវេទៀតតែជាបឋមគឺ$1,000ពីភេសជ្ជៈកូជុលសូមអរសាទរដល់អ្នកទាំងអស់ទៀតបាទសុខាយាមានហមសគូលីនะครับได้รับรางวัลเรียบร้อยแล้วจากเวฟบูนะครับ$1,000นะฮะและแน่นอนจากสายการบินบางกอกแอร์เวย์50,000 บาทนะครับสุดยอดครับ